ជំរាបសួរដល់ប្រិយមិត្តទាំងអស់គ្នា ហើយនេះខ្ញុំបាត់នឹងក្រុមការងារបាទបានចុះមកដល់របស់ផ្ទះអ្នកស្នាក់រង្វាន់ជ័យផតហើយដូចនេះយើងចង់ដឹងថាគាត់មានឈ្មោះអ្វីចង់ដឹងថាគាត់បាទរ៉ាមែរ៉ាមបែបណាតោះជួយគាត់ទាំងអស់គ្នាអញ្ចឹងសួរលោកពូម្ដងទៀតបាទសួរបាទបាទលោកពូអាចអនុញ្ញាតជម្រាបជូនឈ្មោះក៏ដូចជាអាស័យដ្ឋានដែលពូនៅក្នុងថ្ងៃបានដែរទេបាទខ្ញុំមកអូនឆេងលីខ្លួននៅភូមិម៉ុងបារាំងកាត់ប៉ែក្រុងកំពង់ឆ្នាំងបាទតើលោ
dương tìm tọt lật phò lên ở nghĩa và nơi sai tì buồn và đại minh lệch rằm bấy lệch đọc rằm phí lệch một thay rằm phí lệch một thay rằm bấy lệch xam sập muối nâng lệch xam sập phí đại lật phò trên nước ngay chi mà phây muối và thay cả cả đa xam bị còn đọc rằm buồn cứ bất chế trâm trời hời មានអារម្មណ៍ស្បាយចិត្តបាទបើចេះស្នាមអារម្មណ៍បងស្រីវិញខ្ញុំមានអារម្មណ៍ថាស្បាយចិត្តខ្លាំងណាស់ពីព្រោះខ្ញុំបានស្ទៀងប្តីខ្ញុំក៏ស្មានដែរអូនៅពេលខ្ញុំស្ទៀងឃើញទៅខ្ញុំហៅប្តីខ្ញុំថាខូឲ្យពេញក្នុងផ្ទះហ្មងណាប្រហែលគេលក់មកដល់ទៀតទៀងហើយក៏បានហើយតែថាអូយបងបងបងជឿស្រីកងទៀតទៅណោតហើយដែរដល់ពូសកំណាងដល់ពូសកំណាងអស់ប្រហែលខែដែរបងខ្ញុំសងសំណាងអស់20ខែបាទចាក់ស្វាយរវត្តដល់
ឆ្នោតនេះដំណំសំណាងគឺជាឆ្នោតមួយសក្តិរកំផុតក្នុងចំណោមឆ្នោតដែលអស់បាទជួយក្រុមហ៊ុនឆ្នោតដំណំសំណាងក្រៃយើងបាទធ្វើការផ្សំសំណាងបាទចាប់ឲ្យដៃផ្ទាល់បាទមានប្រើម៉ាស៊ីនទេបាទអញ្ចឹងទៅរ៉ានីហើយបាទគឺជាចំណុចមួយដែលយើងបាទផ្ដោតភាពសក្តិរកំផុតផ្ដោតភាពបាទយុទ្ធធម៌ទៅដល់អតិថិជនបាទហើយងាយមែនទែនសម្រាប់លោកអ្នកដែលគាត់ចង់ផ្សំសំណាងគឺអាចពិបាកទេបាទដោយលពូអញ្ចឹងបាទក្រុមហ
ខ្ញុំសូមស្វាគមន៍មកកាន់កម្មវិធីការចាប់ឆ្នោតឌីដុំសំណាងលោកតោប្រាំមួយសាមសិបប្រាំបួនបាទអញ្ចឹងជួបគ្នាសារជាថ្មីក្នុងទៀតបាននៅថ្ងៃទី20បាទថ្ងៃទី21បួនបាទខែមិថុនាឆ្នាំ2021តែតក្រានៃរង្វាន់ជាខ្វាត់របស់យើងគឺការឡើងរហូតដល់ 16នឹងបំពង់ក្របពីប៉ង់ទី1គឺមានចាប់ពីលេខ1រហូតដល់លេខ10បាទបំពង់ក្របពីប៉ង់ទី2គឺមានចាប់ពីលេខ11រហូតដល់លេខ20បាទនិងបំពង់ក្របពីប៉ង់ទី3គឺមានចាប់ពីលេខ31បាទដល់លេខ31អូខេបាទអញ្ចឹងដូច្នេះសម្រាប់ពុកម៉ែបងប្អូនដែលធ្វើការផ្សងសំណាងបាទដែលមានកន្តុយសម្រាប់ឆ្នោតបាននៅក្នុងដៃសូមកុំភ្លេចបាទរងចាំធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងលទ្ធផលទាំងអស់គ្នាបាទអញ្ចឹងនឹងថាតើថ្ងៃនេះបាទមានអតិថិជនរូបណាដែលមានសំណាងបាទបានឈ្នះរង្វាន់ពីខាងបាទនាងនាំសំណាង Lotto 639 អូខេបាទអញ្ចឹងបន្តពីការពាក់ស្រោមដៃរួចបាទសាជាថ្មីយើងនឹងហូប lock ម្ដង ទៀត បាទអញ្ចឹងការចាក់ស្នោចូលនេះគឺបាទដើម្បីផ្ដល់ជូននូវភាពសក្កិតនិងយុទ្ធសាស្ត្រទៅកាន់ពុកម៉ែបងប្អូនដែលបានធ្វើការផ្សងសំណាងបាទអញ្ចឹងយើងដឹងថាការចាប់គ្រាប់ពីប៉ុងទាំង 6 គ្រាប់បាទគឺប៉ះទៅលើលេខ1ណាទេបាទអញ្ចឹងមានតែរងចាំធ្វើការទៀងទាត់ជាមួយនឹងគ្រាប់ពីប៉ុងទាំងអស់គ្នា អូខេ ធ្វើការចាប់គ្រាប់ពីប៉ុងទី 1 តែម្ដង បាទអញ្ចឹងទៀងធ្វើការទៀងទាត់ បាទសម្រាប់គ្រាប់ពីប៉ុងដំបូង
ក្របពេញប៉ងទី1គឺបានទៅលើលេខ12ចា៎នឹងក្របពេញប៉ងទី2គឺបានទៅលើបាទទៀងទាត់បាទគឺបានទៅលើលេខ16បាទទៀងទាត់ជាមួយនឹងក្របពេញប៉ុងទី3បាទសម្រាប់ក្របពេញប៉ុងទី3គឺបានទៅលើលេខ34โอเคបាទចឹងធ្វើការទៀងទាត់ជាមួយនឹងក្របពេញប៉ុងទី4បាទសម្រាប់ក្របពេញប៉ុងទី4គឺបានទៅលើលេខ11បាទធ្វើការទៀងទាត់ជាមួយនឹងក្របពេញប៉ុងទី5បាទសម្រាប់ក្របពេញប៉ុងទី5គឺបានទៅលើលេខ24បាទចឹងនឹងសរជាមួយនឹងក្របពេញប៉ុងមួយក្របចុងក្រោយដែលជាក្របទី6បាទសម្រាប់ក្របពេញប៉ុងទី6បាទនោះគឺបានត្រូវលេខ27អូខេបាទចឹងខ្ញុំនឹងធ្វើការជម្រាបជូនជាមួយនឹងក្របពេញប៉ុងសាច់ចិត្តនៃមកទៀតបាទក្របពេញប៉ុងទី1គឺបានត្រូវលេខ12ក្របពេញប៉ុងទី2គឺបានត្រូវលេខ16ក្របពេញប៉ុងទី3គឺបានត្រូវលេខ34ក្របពេញប៉ុងទី4គឺបានត្រូវលេខ11ក្របពេញប៉ុងទី5គឺបានត្រូវលេខ24ក្របពេញប៉ុងទី6គឺបានត្រូវលេខ27ចាអរគុណជួបគ្នាវគ្គក្រោយជាបន្តគណៈពេលនេះសូមពេលអនុញ្ញាតសម្រាប់បន្តិចសិនដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើសតែមួយលេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបានត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លុងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន800,000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆានោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆានោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមសំណាង True Money នេះហួវេលុយនឹងប្រព័ន្ធទូរស័ព្ទ smart រង្វាន់ Jackpot នឹងធ្វើការកាលឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែមវគ្គទី2បាទសម្រាប់វគ្គទី2នេះដែរយើងខ្ញុំនឹងធ្វើការជម្រាបជូនជាមួយនឹងអតិថិជនដែលមានសំណាងត្រូវជាមួយនឹងរង្វាន់ Jackpot ប៉ុន្តែមុននឹងធ្វើការជម្រាបជូនយើងខ្ញុំសូមបាទជម្រាបជូនពីរបៀបនៃការចូលរួមផ្សងសំណាងជាមុនសិនឆ្នោត Lotto 639លោកអ្នកគ្រាន់តែចំណាយទឹកប្រាក់ត្រឹមតែ2000រៀលលុយខ្មែររបស់យើងហ្នឹងចា៎ហើយយើងអាចរើបានរហូតដល់ទៅ6ខ្ទង់ផងដែរដែលយើងមានដៃចាប់ពីលេខ1រហូតដល់លេខ39អាចរើបានតាមរយៈភ្នាក់ងារឆ្នោតនេះនោះសំណាងភ្នាក់ងារ True Money នេះហួវេលុយក៏ដូចជាលេខបានតាមរយៈទូរស័ព្ទដៃ Smartដូចជា PayPay បានផងដែរបាទដូច្នេះសម្រាប់បាទយប់នេះអតិថិជនដែលមានសំណាងត្រូវជាមួយនឹងរង្វាន់ Jackpot របស់យើងបាទនោះគឺអត់មានទេបាទចូលរួមសោកស្ដាយផងក៏ប៉ុន្តែជាមួយនឹងរង្វាន់ Jackpot របស់យើងគឺនៅតែបន្តការកើនឡើងសម្រាប់ថ្ងៃស្អែកនោះគឺកើនឡើងរហូតដល់ $16,625 ដុល្លារសហរដ្ឋអាមេរិកចា៎ឃើញថាជាមួយនឹងរង្វាន់ Jackpot របស់យើងកាន់តែកើនឡើងទៅកើនឡើងហើយអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលខ្ញុំតំមានសងសំណាងសូមសងសំណាងឲ្យបានច្រើនទាំងអស់គ្នាសងកាន់តែច្រើនយើងនឹងមានសំណាងឈ្នះកាន់តែច្រើនផងដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលសងសំណាងបាទអាចធ្វើការសងសំណាងសម្រាប់ថ្ងៃស្អែកទៀតបានបាទសម្រាប់ថ្ងៃនេះកម្មវិធីរបស់យើងឈានដល់ទីបញ្ចប់ជាចុងក្រោយជូនពរឲ្យបងប្អូនបាទជួបប្រទះតែសំណាងល្អសុខភាពល្អគ្រប់គ្រងគ្រួសារជាពិសេសបានត្រូវជាមួយនឹងរង្វាន់ Jackpot របស់យើងថ្ងៃនេះសម្រាប់វត្តមានរបស់ខ្ញុំបាទនេះខ្ញុំនឹងក្រុមការងារសូមអរគុណសូមគោរពលាគេមិនស
សួស្តីថ្ងៃនេះនាងខ្ញុំនឹងជម្រាបជូនលោកអ្នកពីរបៀបលេងឆ្នោត Lotto 639លោកអ្នកគ្រាន់តែចំណាយ2000រៀលក្នុងមួយខ្សែនឹងមានឱកាសឈ្នះរង្វាន់ Jackpot ដ៏ច្រើនសន្ធឹកសន្ធាប់គឺចាប់ពី $120,000 ឡើងទៅហើយរង្វាន់នេះនឹងបន្តកើនឡើងប្រសិនគ្មានអ្នកឈ្នះម្ចាស់រង្វាន់ធំទី6របស់ឆ្នោតអ្នកនាំសំណាងដែលទើបឈ្នះទឹកប្រាក់ Jackpot $144,067 នៅឆ្នាំ2019គឺបងប្រុសអ៊ុនឆេងលីនៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើសតែមួយលេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបានត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លុងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន800,000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆ្នោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆ្នោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebookឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាំសំណាង True Money នេះហួវេលុយនិងប្រព័ន្ធទូរស័ព្ទ Smart រង្វាន់ Jackpot នឹងធ្វើការកាលឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែម